សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានបញ្ជាក់ឲ្យដឹងថារុស្ស៊ីបានប្រើប្រាស់យន្តហោះគ្មានមនុស្សបើកអ៊ីរ៉ង់ចំនួន7400គ្រឿងនៅក្នុងការវាយប្រហារជនស៊ីវិលនៅអ៊ុយក្រែនយោងតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយអ៊ុយក្រែន The Q Independent បានឲ្យដឹងកាលពីល្ងាចថ្ងៃពុធទី26ថាយន្តហោះគ្មានមនុស្សបើកទាំងនោះគឺពិតជាគ្រឿងអាវុធដែលផលិតដោយអ៊ីរ៉ង់បញ្ជាដោយកងកម្លាំងរុស្ស៊ីយន្តហោះគ្មានមនុស្សបើកជាប្រភេទ Shahed 136 Kamikaze ផលិតដោយអ៊ីរ៉ង់ខណៈមានប្រហែល7400គ្រឿងដែលត្រូវបានរាយការណ៍ថាបានប្រើប្រាស់នៅក្នុងការបំផ្ទុះជាច្រើនកន្លែងកើតឡើងនៅក្នុងទីក្រុង Kyiv និងបានកំណត់គោលដៅប្រជាជនស៊ីវិលអ៊ុយក្រែនកាលពីដើមថ្ងៃទី17ខែតុលារុស្ស៊ីបានប្តូរផ្ដាំការវាយប្រហារដល់ខុសខើទៅលើប្រទេសអ៊ុយក្រែនជាមួយនឹងយន្តហោះគ្មានមនុស្សបើកចំនួន43គ្រឿងហើយក្រោយមកនៅថ្ងៃដដែលនោះរុស្ស៊ីក៏បានប្រើប្រាស់យន្តហោះគ្មានមនុស្សបើកចំនួន28គ្រឿងទៅវាយប្រហារទីក្រុងគៀវផ្ទាល់តែម្ដងដោយបានសម្លាប់មនុស្សចំនួន5នាក់ទោះបីជានិយាយច្រើនយ៉ាងណាក៏ដោយភាគីរុស្ស៊ីនិងអ៊ីរ៉ង់នៅតែបន្តមិនទទួលខុសត្រូវអ៊ីរ៉ង់បានច្រានចោលយ៉ាងដាច់អហង្ការចំពោះការចោទប្រកាន់ពីសហគមន៍អន្តរជាតិជុំវិញការបញ្ជូនអាវុធទៅរុស្ស៊ីគួរសង្កេតថាភាពតានតឹងរុស្ស៊ីនិងអ៊ុយក្រែននារយៈពេលចុងក្រោយនេះបានកើតឡើងបន្ទាប់ពីមានការបំផ្ទុះស្ពាននៅឧបទ្វីបគ្រីមៀរុស្ស៊ីបដិញ្ញាថានឹងសងសឹកវិញឲ្យស័ក្តិសមនឹងតម្លៃសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងបានរួមគ្នាបដិញ្ញានៅសប្តាហ៍នេះថានឹងចាត់ការកូរ៉េខាងជើងខានមិនបានបើកូរ៉េខាងជើងហ៊ានសាកល្បងគ្រាប់បែកនុយក្លេអ៊ែរថ្លែងយ៉ាងម៉ឺងម៉ាត់នៅក្នុងសន្និសីទសារព័ត៌មានរួមគ្នានៅក្នុងទីក្រុងតូក្យូកាលពីថ្ងៃទី26ខែតុលាឆ្នាំ2022ជាមួយអនុរដ្ឋមន្ត្រីការបរទេសជប៉ុន Takiho Mori និងអនុរដ្ឋមន្ត្រីការបរទេសអាមេរិក Wendy Sherman អនុរដ្ឋមន្ត្រីការបរទេសទី1របស់កូរ៉េខាងត្បូងលោកឈូយុនដុងបានលើកឡើងថាយើងបានប្រំពៃគ្នាលើមេតថានៃការឆ្លើយតបដែលខាងមិនបាននឹងចាំបាច់ប្រសិនបើកូរ៉េខាងជើងបន្តសាកល្បងគ្រាប់បែកនុយក្លេអ៊ែរលើកទី7គោលនយោបាយអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងថ្មីដែលត្រូវបានអនុម័តនៅក្នុងខែកញ្ញាបានបង្កើនលទ្ធភាពនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែរដោយការបំពេញនេះកំពុងបង្កើតភាពតានតឹងធ្ងន់ធ្ងរនៅលើឧបទ្វីបកូរ៉េជាមួយគ្នានេះសហរដ្ឋអាមេរិកបានក្រើនរំលឹកជាថ្មីទៅកាន់កូរ៉េខាងជើងឲ្យចូលខ្លួនមកកាន់តុចរចាប្រកបដោយនិរន្តរភាពបាននៅតែបន្តបង្កហេតុអាមេរិកនឹងប្រើប្រាស់សមត្ថភាពយោធាពេញលេញរបស់ខ្លួនរួមទាំងការការពារនុយក្លេអ៊ែរធម្មតានិងមីស៊ីលដើម្បីការពារសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាជប៉ុននិងកូរ៉េខាងត្បូងលោកស្រី Wendy បាននិយាយថាការបដិញ្ញារបស់អាមេរិកគឺជារបាំងដែកកូរ៉េខាងជើងត្រូវតែដឹងនិងយល់ឲ្យបានច្បាស់គូរំលឹកថាប្រទេសកូរ៉េខាងជើងបាននឹងកំពុងធ្វើតេស្តអាវុធក្នុងល្បឿនដែលមិនធ្លាប់មានពីមុនមកនៅក្នុងឆ្នាំនេះដោយទើបតែបានបាញ់មីស៊ីលផ្លោងរយៈចម្ងាយខ្លីនិងមធ្យមជាង2គ្រាប់នៅក្នុងប៉ុន្មានសប្តាហ៍ថ្មីនេះរួមទាំងមីស៊ីលដែលបានហោះរំលងប្រទេសជប៉ុនផងដែរទីក្រុងគៀវបាននិយាយកាលពីថ្ងៃពុធថារុស្ស៊ីយល់ព្រមប្រកាសសាកសពជនជាតិអាមេរិកកាំងម្នាក់ដែលបានពលីជីវិតក្នុងសមរភូមិឲ្យមកវិញហើយតាមរយៈប្រតិបត្តិការដោះដូរអ្នកទោសយោងតាមទីភ្នាក់ងារសារព័ត៌មាន AFP ការដោះដូរអ្នកទោសបានធ្វើឡើងជាថ្មីម្ដងទៀតកាលពីថ្ងៃពុធទី26ខែតុលាឆ្នាំ2022រវាងរុស្ស៊ីនិងអ៊ុយក្រែនប្រធានការិយាល័យប្រធានាធិបតី Andriy Yermak ខាងអ៊ុយក្រែនបាននិយាយប្រាប់ថាមន្ត្រីអ៊ុយក្រែនម្នាក់និងទាហាន9នាក់គឺស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវបានដោះលែងពីការជាប់ឃុំឃាំងរបស់រុស្ស៊ីលើកនេះហើយលើពីនេះសាកសពរបស់អ្នកស្ម័គ្រចិត្តអាមេរិកម្នាក់ដែលជាអតីតយុទ្ធជននៃកងទ័ពសហរដ្ឋអាមេរិកឈ្មោះជូហ្វអាឡាន់ជុនដែលបានប្រយុទ្ធដើម្បីអ៊ុយក្រែននិងបានស្លាប់កាលពីពេលកន្លងទៅក៏បានប្រកល់មកជាមួយផងដែរសហរដ្ឋអាមេរិកបានសម្ដែងការកោតសរសើរយ៉ាងខ្លាំងចំពោះសមត្ថភាពអ៊ុយក្រែននៅក្នុងការនាំយកមកវិញនៅសាកសពរបស់បុគ្គលនេះតាមរយៈការចរចារបស់ខ្លួនជាមួយរុស្ស៊ី
សាកសពនឹងត្រូវបានបញ្ជូនទៅកាន់ក្រុមគ្រួសារនៅស្រុកកំណើតវិញដោយឡែកចំពោះការដោះដូរលើកនេះប្រភពដដាមិនបានបញ្ជាក់ឲ្យដឹងពីខាងរុស្ស៊ីនោះទេចាប់តាំងពីដើមសង្គ្រាមមកអ៊ុយក្រែនបានដោះដូរអ្នកទោសជាមួយរុស្ស៊ីជាច្រើនដងមកហើយខណៈដែលការផ្លាស់ប្ដូរអ្នកទោសដ៏ធំជាងគេគឺបានកើតឡើងនៅថ្ងៃទី21ខែកញ្ញាជាមួយនឹងអ្នកទោសរហូតដល់215នាក់បូករួមទាំងអ្នកការពាររោងចក្រដែកអាហ្សូស្ថូលផងដែរយោងតាមប្រធាននាយកដ្ឋានស៊ើបការណ៍សង្កាត់របស់ក្រសួងការពារជាតិអ៊ុយក្រែនលោកគីរីឡូប៊ូដាណូវអ៊ុយក្រែននឹងនៅតែបន្តចរចាដើម្បីយកអ្នកទោសរបស់ខ្លួនមកវិញឲ្យអស់ទោះបីជាដំណើរការត្រូវចំណាយពេលយូរក៏ដោយអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ